ំណាក់ឆ្នាំអញ្ចឹងពួកម៉ែបងប្អូនណាខ្លះតែគាត់អត់ទាន់បានប្រើដំណាក់ឆ្នាំចាស់រួមជាលហើចាស់គាត់ត្រូវគាត់មានការបញ្ចុះតម្លៃចាស់ពេលនេះអត់មានការខំជួយមើលអត់ពិសេសខ្លាំងមែនតើចាស់អញ្ចឹងពួកម៉ែបងប្អូនតែគាត់មានបញ្ហាឡើងគីឡូខ្លាំងមានបាក់ពោះមានខ្លាញ់ដំណាំមានខ្លាញ់ទៅអីគឺគាត់ពិបាកក្នុងការជួយគ្នាហ្នឹងហើយពេលគាត់ទៅជួយគ្នាទៅអត់ឃើញមានអត់ឃើញរៀងខ្លួនទេចាស់ចឹងគាត់ពិបាកចិត្តខ្លាំងចាស់អាចទៅជាប្តីបែកចិត្តដោយសារយើងអត់ស្អាតក៏មានដែរចាស់ចាំពួកម៉ែបងប្អូនមិនថាក្រុមមិនថាត្រីចាមិនថាខេត្តទី3ទេអាចប្រើបានជាមួយនឹងតំណាក់ខ្លាំងចាមួយប្រអប់មាន30កញ្ចក់តូចអាចប្រើបានមួយខែចេញពីប្រអប់60ដុល្លារមានការខានជូនបងបងមួយប្រអប់ភ្លាមចាអញ្ចឹងពួកម៉ែបងប្អូនដែលក៏មានបញ្ហាឧបករណ៍ការបាត់ជើងទល់លិមួកខ្លាំងពីថ្ងៃឯងបាត់ជើងមកម្ដងដូចជាដូចបាក់ចាក៏គាត់អាចប្រើបានដែរចាយាយចាស់ជរាគាត់អាចប្រើបានដែរពេលដាក់ដើរទៅគាត់គាត់ចូលក្នុងការបាត់ជើងអញ្ចឹងណាចាអញ្ចឹងពួកម៉ែបងប្អូនដែលគាត់ចង់បានជាមួយនឹងតំណាក់ខ្លាំងនេះពួកម៉ែបងប្អូន